បាទជាបឋមខ្ញុំបាទសូមអរគុណការគោរពនិងជម្រាបសួរពុកម៉ែបងប្អូនក៏ដូចជាមិត្តភ័ក្ដិអ្នកគ្នានៅក្នុងបណ្ដាញសង្គម YouTube បាទជាទីគោរពនិងជាទីរាប់អាននិងជាទីអ្នកលឹកអំពីខ្ញុំបាទផងដែរបាទមួយរយៈនេះគឺខ្ញុំបាទខានបានធ្វើជាវីដេអូក៏ដូចជាចែករំលែកនៅព័ត៌មានតកតទៅនឹងរថយន្តថ្មីៗបាទជូនដល់ពុកម៉ែបងប្អូនក៏ដូចជាមិត្តភ័ក្ដិអ្នកគ្នាដែលសារតែខ្ញុំមានធុរៈនៅក្នុងបន្ទុករសារផងដែរបាទថ្ង
Nightshade Edition ថ្មីបាទជិះ100គីឡូម៉ែត្រស៊ីតែ4លីត្រតែប៉ុណ្ណោះដោយរូបភាពដែលខ្ញុំកំពុងបង្ហាញអ្នកនរគ្នានេះអញ្ចឹងនេះគឺជារថយន្ត Toyota Prius ឆ្នាំ2022រថយន្ត Toyota Prius ស៊េរីឆ្នាំ2022បានបន្ថែមនៅម៉ូដែលពិសេសថ្មីហៅថា Nightshade Edition ដែលមានលេញពណ៌ខ្មៅមួយជុំរថយន្តហើយផ្ដល់ជម្រើសពណ៌ចំនួន3គឺខ្មៅបាទ Midnight Black Metallic ទឹកប្រាក់ Silver Metallic និងស Super White បាទរថយន្ត Toyota Prius Nightshade Edition ឆ្នាំ2022ថ្មីនេះមានលេញពណ៌ខ្មៅនៅលើចង្កៀងមុខកញ្ចក់មើលចំហៀងដៃទ្វារកាងខាងក្រោយនិងអង់តែនប្រុយត្រីឆ្លាមហើយប្រើយ៉ាន់កង់អឡ ாய் ទំហំ15អ៊ីនសម្រាប់ម៉ូដែលប៉ុង2 AWD-e និងទំហំ16អ៊ីនលើម៉ូដែលប៉ុង1វិលកង់មុខ AWD ផងដែរចំណែកឯផ្នែកខាងក្នុងវិញវាបំពាក់បាទកៅអីនឹងដៃចង្កូតមានមុខងារកម្ដៅកន្លែងសាកថ្មទូរស័ព្ទឥតប្រើខ្សែកុងទ័រទំហំ 4.2 អ៊ីញអេក្រង់កំសាន្ត Touch Screen ទំហំ7អ៊ីញដែលអាចភ្ជាប់នឹងមុខងារ Apple CarPlay និង Android Auto ក៏ដូចជា Amazon Alexa ទៀតផងជាមួយគ្នានេះវាក៏បានបំពាក់នៅប្រព័ន្ធសុវត្ថិភាព Toyota Safety Sense 2.0 មកស្តង់ដារដែរដោយក្នុងនោះរួមមានទាំងមុខងារ Lane Departure Alert Dynamic Radar Cruise Control Pre-Collision System with the Low Light Pedestrian Detection បាទ Bicyclist Detection Automatic High Beam និង Road Sign Assist ទៀតផងរថយន្ត Toyota Prius Nightshade Edition បំពាក់ម៉ាស៊ីន Hybrid ដោយគួបផ្សំរវាងម៉ាស៊ីនសាំងចំនួន 1.8L ទំហំ4ស៊ីឡាំងជាមួយនឹង Motor អគ្គិសនីចំនួន2មានកម្លាំងសរុបគឺ121សេះដំណើរការដោយប្រអប់លីអូតូ CVT វាមានកម្រិតស៊ីសាំងជាបឋមចន្លោះពី 4.4 លីត្រដល់5លីត្រសម្រាប់ចម្ងាយផ្លូវ100គីឡូម៉ែត្រអតីតជាយ៉ាងណាគឺមិនបានបញ្ជាក់តម្លៃនោះទេបាទសម្រាប់រថយន្ត Toyota PriusNightshade Edition ឆ្នាំ2022នេះសូមអរគុណដល់មិត្តភក្តិអរគ្នាដែលបានចំណាយពេលវេលារបស់ពុកម៉ែបងប្អូនក៏ដូចជាមិត្តភក្តិអរគ្នាតាមដានស្ដាប់និងទស្សនាកំសាន្តនៅព័ត៌មានខ្លីដែលនិយាយអំពី Toyota Prius ស៊េរីឆ្នាំ2022 Nightshade Edition នេះតាមបីទទួលបានវីដេអូនិងព័ត៌មានថ្មីថ្មីបាទសូមពុកម៉ែបងប្អូនក៏ដូចជាមិត្តភក្តិអរគ្នាកុំភ្លេចជួយចុចប៊ូតុង Subscribe ចុច Like ចុច Share ហើយនិង Comment ខាងក្រោមវីដេអូផងដែរជូនពរឲ្យពុកម៉ែបងប្អូនក៏ដូចជាមិត្តភក្តិអរគ្នាជួបប្រទះតែសំណាងល្អមានសុខភាពល្អនិងមានសុខសុវត្ថិភាពរាល់ពេលលោកអ្នកធ្វើដំណើរទាំងទីជិតនិងទីឆ្ងាយផងដែរយើងនឹងវិលជួបគ្នានៅក្នុងឱកាសវីដេអូក្រោយទៀតជាបន្តបន្ទាប់សូមអរគុណសូមជម្រាបលា